ខ្ញុំបាទទៀតហើយឌីណាហ្វូតធេបបលថ្ងៃនេះខ្ញុំនឹងមករីវីយូតេតតទៅនឹងក្អីវែងបែបធម្មជាតិមួយចាជូតអស់លោកអ្នកទស្សនាកំសាន្តចំពោះអស់លោកអ្នកដែលស្រឡាញ់បែបធម្មជាតិក្អីវែងមួយនេះពិតជាស័ក្តិសមសម្រាប់ដាក់គេហាត់ហានអស់លោកអ្នកយ៉ាងរីយ៉ាងស្រស់ស្អាតហើយពីព្រោះថាក្អីនេះយើងឆ្នៃវាឡើងតើគួររចនាមកវាឡើងបែបគួរសាច់ដុំបីដូចជារឹសចាក់ក្រញ៉េញក្រញ៉ាញ់អញ្ចឹងដែរ ផ្នែកគល់របស់វាយើងបានឆ្នៃវាទៅជាកន្លែងដាក់ដៃបានយ៉ាងល្អមែនទែនយើងអាចដាក់ទូរស័ព្ទបានទៀតផងឬក៏ប្រដាប់ដារបស់របរឲ្យដាក់កន្លែងគល់ឡើងយើងដាក់ដៃនឹងបានយ៉ាងស្រួលតែម្ដងកែបែងនេះពិតជាពិសេសមែនទែនចំពោះឈើវិញគឺជាប្រភេទឈើធ្នង់កណ្ដាញហើយខ្នាតនិងប្រវែងរបស់វាវិញគឺ140គុណនិង105 ละมอมคอมเมนต์ยังอาจនិយាយបានថាវាមួយម៉ែត្រកន្លះឯណោះជាប្រភេទឈើមួយគល់តែម្ដងអស់លោកចំពោះថ្នាំដែលយើងប្រើនៅក្នុងក្អីវែងមួយនេះវិញយើងប្រើប្រភេទថ្នាំបែបស្រអាប់ថ្នាំបែបធម្មជាតិអញ្ចឹងក្នុងកម្រិតមួយល្មមគឺ50%ចំពោះអ្នកដែលចង់បានភ្លឺ ក៏ល្មមស្រាប់ក៏ល្មមយើងបាញ់ត្រឹមតែ50%ក៏ប៉ុណ្ណោះល្មមស្រស់ស្អាតយើងមើលឃើញកញ្ចៅឈើស្អាតនៅត្រង់ណាអ្នកទាំងអស់គ្នាគឺស្អាតនៅត្រង់ក្រយៅនឹងហើយបើសិនជាឈើគ្មានក្រយៅក៏មិនមានភាពទាក់ទាញនោះដែរចំពោះតម្លៃឈើវិញគឺសមល្មមមិនសមរម្យក្នុងករណីដែលអស់លោកអ្នកមានចំណងបន្ថែម ហើយធ្វើការទំនាក់ទំនងតាមផ្លូវទូរស័ព្ទប្រកបតលតែម្ដងក៏រីករាយនឹងផ្ដល់ព័ត៌មានលម្អិតទាក់ទងទៅនឹងក្អីវែងមួយនេះអរគុណចំពោះការតាមដាននៅវីដេអូនេះហើយបើមានកំហុសឆ្គងមេត្តាខន្តីឲ្យទុកផងសង្ឃឹមទៅជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយៗទៀតចំពោះអ្នកដែលត្រូវការជួយតាមបញ្ញាឆ្នាំជួយគ្រឿងសង្ហារឹមចាស់ចាស់ហើយទៅអ្នកដំណំលេខទូរស័ព្ទរបស់ខ្ញុំបានចំពោះអ្នកដែលមានមតិចំណល់ឆ្លងទាក់
រាបលាជួបគ្នានៅវីដេអូក្រោយៗ